នៅក្នុងវីដេអូនេះគឺយើងនឹង create click wall material មួយដោយប្រើ AI material generator AI material generator របស់ Lumen Cloud អ្វីដែលយើងត្រូវការគឺ diffuse map មួយដែលមានលក្ខណៈរាង clear គឺវាផ្ដល់ព័ត៌មានគ្រប់គ្រាន់សម្រាប់ AI generate យើងចូលទៅក្នុង Lumen Cloud ជាមួយនឹង free account យើងមាន option ពីរ AI material generator ក៏ដូចជា AI upscaler អញ្ចឹងយើងអាច upscale បានក៏ដូចជា create map នៅក្នុងនេះយើងអាចធ្វើការបានច្រើនជាមួយនឹង AI material generator យើងយក diffuse map ដាក់ចូលមកក្នុង AI material generator យើង click continue បើសិនជា map របស់យើងមានលក្ខខណ្ឌរបស់វាត្រូវការក្របយើងអាចក្របបានហើយយើងត្រូវប្រភេទរបស់វាជា brick ឬក៏ខ្ញុំចង់ឲ្យវាមានលក្ខណៈយ៉ាងផតខ្លាំងយក stone វាគ្រាន់តែជា option មួយដើម្បីឲ្យ AI ចាប់ស្គាល់ព័ត៌មានរបស់វា click generate លក្ខខណ្ឌនេះគឺយើងចាំវាប្រហែលជា1នាទីគឺយើងនឹងបាននៅក្នុង material setting យើងអាច control បានជាមួយនឹង mesh display របស់វា environment ហើយនៅខាងក្រោមយើងអាច control ជាមួយនឹង texture scale អ្វីដែលសំខាន់គឺនៅផ្នែកខាងឆ្វេងនេះនៅពេលដែលយើង generate មកដំបូងគឺជាលក្ខណៈ albedo texture យើងមាន original ជាមួយនឹង albedo យើង click នៅលើ generate all ដើម្បី generate map ផ្សេងទៀត normal map high map roughness map map នេះយើងអត់ចាំបាច់ត្រូវការយើងអាច delete ចោលបានអញ្ចឹងយើងមាន map normal high ក៏ដូចជា roughness ហើយនៅក្នុង map មួយគឺយើងអាច modify បាន contrast invert map high default របស់វាយើងឃើញ thumbnail នេះគឺវាផុសមកខាងក្រៅយើង invert គឺវានឹងទៅខាងក្នុងវិញហើយយើងអាច display ជាមួយនឹង 2D map បានដើម្បី check មើល tiling របស់វាយើងឃើញ high របស់យើងគឺវាចំណុចនេះយើងមាន option split 2D map ជាមួយនឹង 3D នៅពេលដែលយើង OK អស់ហើយយើង click save ដោយសារយើងបាន modify នៅពេលលើ map របស់យើង
យើង click download គឺវាមកជាលក្ខណៈបែបនេះ map របស់វាយើងឃើញនៅខាងក្រោមមាន generate another ឬក៏យើងអាចទៅកន្លែង map ដែលយើង create ហើយចឹងនៅពេលដែលយើង create map មកគឺវានឹង store នៅកន្លែងហ្នឹងហើយយើងអាចចូលមកក្នុងហ្នឹងដើម្បី edit map របស់យើងបាន Lumen Cloud ជាមួយនឹងមុខងារមួយនេះគឺល្អខ្លាំងយើងអាច customize បានយើងចូលមកក្នុង video វិញយើងយក map ដែលយើង generate ហើយ map នេះ texture របស់វាគឺ copy texture នៅក្នុងនេះចឹងយើងយក albedo ដែលយើង generate ហើយយើងមកប្រើដាក់ចូលទៅក្នុង diffuse យើង modify ជាមួយនឹងຂະຫນាតរបស់វាហើយយើងមាន map ដូចជា roughness normal ជាមួយនឹង high map ឬក៏ displacement map យើងចូលទៅក្នុង reflection យើងដូរពី surface control នេះ glossiness ទៅជា roughness ដោយសារយើងមាន map roughness យើងដាក់ reflection ឲ្យវាមាន effect ហើយយក map របស់ roughness ដាក់ចូលមកក្នុង roughness នៅក្នុង BAM យើងដូរទៅជា normal ហើយយក normal យកមកប្រើយើងដូរពីកន្លែង transfer function នេះទៅជា none increase amount ឲ្យវាដើម្បីឲ្យវាមាន effect កាន់តែ strong ជាងនឹងទៀតយើងអាចប្រើ high map បានយើង select object របស់យើង apply V-Ray placement ភាព continuity យើងឃើញ effect របស់វារៀង strong ជាងមុនក៏ប៉ុន្តែ rendering គឺមានលក្ខណៈរៀង slow ខ្លាំងយើងឃើញកន្លែងនេះនៅពេលដែលយើង disable ភាព continuity យើងនឹងឃើញ block វានៅកន្លែងនេះ
ដោយសារ material របស់យើងវាជាលក្ខណៈ brick អញ្ចឹងខ្ញុំដាក់ទៅជា default វាវិញ1ហើយយើង shift វាចូលក្នុងវិញពេលដែលវាផុសមកគឺវានឹងធ្វើឲ្យ brick របស់យើងធំជាងមុនអញ្ចឹងយើងកលវាចូលក្នុងណាបន្តិចវិញយើងអាច disable displacement សិនដើម្បីកុំឲ្យពេលដែលយើង rendering គឺវាមានលក្ខណៈ slow ហើយយើងបើកវានៅក្នុង final render ពេលដែលយើង normal មកធម្មតាវិញដែរដូចគ្នានៅក្នុង diffuse យើងអាច combine map របស់យើងជាមួយនឹង layer material យើង right click grab in layer យើង click add ហើយយើងយក map របស់ displacement យើង reuse effect របស់វា0យើងឃើញ brick របស់យើងមានលក្ខណៈភ្លឺបែបនេះយើង increase effect ឲ្យវា brick របស់យើងចាប់ផ្ដើម highlight ជាមួយនឹង dirt effect នៅក្នុង displacement យើងឃើញ brick របស់យើងគឺអត់សូវផុសដូចមុនទេដោយសារ effect របស់ high map យើង enable displacement មកវិញ